អូកាហ្វេមកទៀតហើយពូកាហ្វេធម្មតាហើយបើកភ្នែកឡើងគឺនៅតែជាមួយកាហ្វេហ្នឹងលក់ដូរជាប្រចាំពីព្រឹកទល់ល្ងាចសើមានពេលសម្រាប់ខ្លួនឯងទេ គឺខិតខំស្វះស្វែងរកលុយចាប់យកគោលដៅខ្លួនឯងបងអ្វីដែលខ្លួនឯងចង់បានចង់អីអញ្ចឹងគឺពីកូនអ្នកកូនកសិករនៅស្រុកភូមិឡើងមករាជធានីភ្នំពេញចាប់អាជីពជាអ្នកលក់កាហ្វេលក់ដូរសន្សំលុយម្ដងតិចម្ដងតិចដើម្បីពង្រឹងខ្លួនឯងដើម្បីបំពេញនូវក្តីស្រមៃខ្លួនឯងមិនដឹងថាថ្ងៃណាមួយខ្លួនឯងដល់គោលដៅដែលខ្លួនឯងបានប៉ងយើងមើលមិនឃើញទេថាថ្ងៃនេះយើងនៅចំណុចណាថ្ងៃស្អែកក៏យើងមិនដឹងថាយើងនៅចំណុចណាដែរអញ្ចឹងហើយអឺមខ្ញុំមានតែពាក្យថាខិតខំប្រឹងប្រែងបន្តទៅមុខមិនថាលក់បានតិចមិនថាបានច្រើនទេខ្ញុំនៅតែបន្តព្យាយាមអរគុណមែនទែនដល់ម៉ួយដែលតែងតែគ្រប់គ្រងកន្លែងខ្ញុំបាទមានអីថ្លែងទេបើគ្មានម៉ួយទេក៏ខ្ញុំមិនអាចឈរជើងមកដល់ថ្ងៃនេះដែរអញ្ចឹងហើយមានតែពាក្យថាអរគុណមែនទែនហើយខ្ញុំនឹងព្យាយាមពង្រឹងសមត្ថភាពខ្លួនឯងទៅមុខជាបន្តបន្ទាប់សង្ឃឹមថាខ្លួនឯងនឹងបំពេញក្តីស្រមៃខ្លួនឯងមានហាងមានអីឬក៏មានទីតាំងពីរបីកន្លែងទៀតទៅ។